ព្រឺព្រួចសាលារៀនខ្មោចនៅតៃវ៉ាន់ល្បីមានប្រលឹងលងយ៉ាងសាហាវបាសក់បើអ្នកធ្វើដំណើរទៅកាន់ប្រទេសតៃវ៉ាន់ហើយអ្នកសួរអ្នកស្រុកនោះថាតើសាលារៀនណានៅក្នុងប្រទេសនេះដែលល្បីខ្មោចលងជាងគេគេនឹងប្រាប់អ្នកថាគឺសាលារៀនចាស់មួយដែលមានឈ្មោះថាអនុវិទ្យាល័យខ្វាន់ហ្វូ ការយូរលង់ណាស់មកហើយសាលារៀននេះត្រូវបានសាងសង់ឡើងក្នុងអំឡុងពេលដែលជប៉ុនកាន់កាប់តៃវ៉ាន់ទសវត្សឆ្នាំ1890កាលណោះវាមិនទាន់ក្លាយជាអនុវិទ្យាល័យនៅឡើយទេគេហៅវាថាសាលាបឋមសិក្សាខ្វាន់ហ្វូវាជាអគារដែលសង់រាងជារង្វង់មូលកម្ពស់4ជាន់ បើយើងគិតទៅដល់សម័យនោះអាគារកំពូលប៉ុននេះវាមិនមែនជាស្ថាបត្យកម្មធម្មតាឡើយសម្រាប់សម័យនោះជាន់ទី2ទី3និងទី4មានសាររាងជារង្វង់ជុំវិញដូចនេះមនុស្សម្នាក់ៗដែលនៅជាន់លើគេអាចឲ្យមើលចុះទៅជាន់ទី1បានផ្លូវការរបស់រាជរដ្ឋាភិបាលតៃវ៉ាន់ អាគារដស្កឹមស្កៃនេះត្រូវបានប្រើជាគុកអំឡុងការកាន់កាប់របស់ជប៉ុនពេលឡើងត្រួតត្រាដែនដីនេះហើយអ្នកទោសត្រូវបានគេធ្វើទារុណកម្មនិងប្រហារជីវិតពាសពេញអាគារនៃសាលារៀននេះអ្នកទោសជាសិស្សសាលារាប់រយនាក់ត្រូវបានព្យួរពីជាន់ទី4យ៉ាងរណីរណោលនៅខាងក្នុងអាគារដើម្បីធ្វើជាគំរូដល់អ្នកដទៃដែលព្យាយាមបះបោនីសម័យនោះជាហេតុសាលារៀននេះត្រូវបានគេទុកទំនេរចោលនៅជាន់ទី4ដល់សប្តាហ៍ថ្ងៃ នៅក្នុងកំណត់ត្រាគ្មានសរសើរនោះសោះណាត្រូវបានអនុញ្ញាតឲ្យឡើងដល់ជាន់ទី4ឡើយជាពិសេសឈ្មោះលេខ4នេះគឺមានអត្ថន័យមិនល្អគួរឲ្យព្រឺសម្បល់ធ្លាប់មានប្រវត្តិនិយាយតៗគ្នាថានៅឆ្នាំមួយនោះមានសិស្សថ្នាក់ទី5មួយនាក់បានលួចចូលទៅក្នុងប៉មអាគារនោះពេលយប់មានអ្នកថាពួកគេលេងល្បែងហៀនឬអត់ ហើយគ្រប់យ៉ាងហាក់ដូចជាការលេងសើចដ៏ឈួតលីលាភ្លើតភ្លើងនៃវ័យជំរាវហើយចង់បញ្ចប់សិស្សម្នាក់នោះបានធ្លាក់ទៅលើជណ្ដើរបាក់កស្លាប់ទៅមានពាក្យចចាមរាមថាមុនពេលកើតហេតុសិស្សបានរកឃើញថាទ្វារចូលទៅជាន់ទី4ត្រូវបានរបូតសោទំនងជាផ្លេចដោយអ្នកយាម មានអ្នកខ្លះថាក្រោយឃើញដូច្នេះក៏បណ្ដាលចិត្តពួកគេសាកល្បងមកចូលសាលានេះនៅពេលយប់រួចនាំគ្នាឡើងជណ្ដើរដើម្បីរករកនៅជាន់ទី4ក្នុងអាគារដ៏ស្ងាត់ជ្រងំផ្លូវសើរជារង្វង់ត្រូវបានបំភ្លឺដោយពន្លឺព្រះច័ន្ទដ៏ស្រទន់ពីលើមេឃបន្ទប់ទាំងអស់គឺពោពេញទៅដោយគ្រឿងសង្ហារឹមចាស់ៗមែនទែនពួកគេបានដើរក្រឡឹងមើលទៅក្នុងបន្ទប់ ដោយអាចបញ្ចាំងពិលតាមបង្អួចហើយបានរកឃើញថាបន្ទប់ភៀចច្រើនមានគ្រឿងសង្ហារឹមបែបបុរាណជប៉ុនរួមទាំងតុកៅអីនិងទូដាក់ឯកសាររួចហើយពួកគេនាំគ្នាចាកចេញពីសាលានោះខណៈដែលពួកគេកំពុងចាកចេញសិស្សម្នាក់បានឃើញអ្វីមួយនៅក្នុងបន្ទប់នោះហើយបានស្រែកដោយការភ្ញាក់ផ្អើលរួចក្មេងនោះក៏ឡើងបង្កាន់ដៃហោះទម្លាក់ក្បាលមកមុនទម្លាក់បាក់កប្រកែកស្លាប់ភ្លាមៗតែម្ដង សិស្សដែលសេះសល់នៅក្នុងអាគារនោះបានឃើញក្បាលមួយកំពុងរមៀលលើឥដ្ឋហើយមើលពីចម្ងាយស្រាប់តែឃើញសាកសពពាក់ខោអាវសិស្សដែលជាឯកសណ្ឋានសិស្សពីដើមទស្សវត្សឆ្នាំ1906ដីស្ងៀមត្រឹងឃើញដូច្នេះគ្រប់គ្នាក៏នាំគ្នារត់ប្រហែលយោរៀងៗខ្លួនតែម្ដងពេលរត់ចេញពីសាលាម្នាក់ម្នាក់សុទ្ធតែអះអាងថាអ្វីដែលពួកគេបានឮខ្ទរពេញអាគារគឺជាសម្លេងយំគ្រប់ទីកន្លែងលាយឡំនឹងសម្រែកមនុស្សស្រែកជាភាសាជប៉ុនរត់ដេញត
ីខ្មោចលងជាងគេនៅប្រទេសតៃវ៉ាន់ជាការពិតណាស់សម្រាប់ការបោះស្រាយនៅក្នុងវីដេអូនេះតើប្រិមិត្តយល់យ៉ាងណាដែរហើយអត់មានចង់ដឹងថាតើប្រិមិត្តមានចំណាប់អារម្មណ៍ចង់សាកទៅលេងសាលារៀននេះដែរឬទេបើសិនជាចង់សូមខមមិននៅខាងក្រៅវីដេអូដើម្បីឲ្យអត់មានបានដឹងពីចម្លើយរបស់បងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់